សួស្តីសួស្តីបងបងយប់មិញខ្ញុំថតវីដេអូកបិតតែខ្ញុំធ្វើ1 2 3 4 5 6យប់មិញឥឡូវថ្ងៃនេះស្ថាពររួចរាល់អស់ហើយនេះសូមឈើមិញសូមដកសូមឈើបន្តិចមិញហើយនេះនៅទំនេរសូមឈើនេះសូមឈើដងធ្នង់សូមធ្នង់ដៃចទាះឡានអានេះសូមស្បៃពុកឡានធម្មតាតែខាងនេះមានម្ចាស់ម៉ូតនេះមានម្ចាស់ហើយនេះនៅទំនេរនេះនៅទំនេរតែម៉ូតនេះមានម្ចាស់ហើយបងបងស្រឡាញ់ម៉ូតណាអាចកំងទៀតបានបងបញ្ជាក់ឧទាហរណ៍ម៉ូតណាដែលបងចង់បានស្រឡាញ់អាចកំងបានខ្ញុំបាទជាងទីខេត្តត្បូងឃ្មុំស្វាគមន៍ជានិច្ចបងបងរាល់ការកំងអរគុណច្រើនបង